ឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានបង្ហាញរបាយការណ៍មួយស្តីពីស្ថានភាពសិទ្ធិមនុស្សនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសអ៊ុយក្រែនដែលប្រព្រឹត្តដោយទាហានរដ្ឋាភិបាលរបាយការណ៍បានបង្ហាញថាទាហានរដ្ឋាភិបាលអ៊ុយក្រែនបានប្រើប្រាស់ការធ្វើទារុណកម្មប្រព្រឹត្តផ្សៃនិងទង្វើអមនុស្សធម៌ជាច្រើនទៅលើជនស៊ីវិលដែលពួកគេសង្ស័យថាជាប់ពាក់ព័ន្ធនឹងក្រុមទាមទារដាច់ខ្លួននោះស្ថាប័នឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សបានឲ្យដឹងថាសកម្មភាពរបស់ក្រុងគៀវក្នុងការស្ដារសន្តិសុខនិងស្ដាប់ធ្នាប់បានជំរុញឲ្យកងកម្លាំងសន្តិសុខប្រើប្រាស់វិធានការចាប់ឃុំឃាំងធ្វើទារុណកម្មនិងប្រើអំពើប្រព្រឹត្តផ្សៃទៅលើជនស៊ីវិលមួយចំនួនរបាយការណ៍ស្ដីពីស្ថានភាពសិទ្ធិមនុស្សអ៊ុយក្រែនត្រូវបានគេបង្ហាញចេញការពីម្សិលមិញនេះដោយគេមើលឃើញថាសិទ្ធិសេរីភាពរបស់ប្រជាជនអ៊ុយក្រែនមិនត្រូវគោរពឲ្យបានត្រឹមត្រូវនោះឡើយនៅក្នុងរបាយការណ៍បានបង្ហាញយ៉ាងច្បាស់ថាការិយាល័យរដ្ឋអាជ្ញាយោធាអ៊ុយក្រែនមិនបានអើពើស្រាវជ្រាវករណីរំលោភសិទ្ធិមនុស្សដែលបានកើតឡើងកន្លងមកឡើយជាឧទាហរណ៍ជាក់ស្ដែងការវាយប្រហារដែលរៀបចំឡើងដោយកងកម្លាំងសន្តិសុខអ៊ុយក្រែនលើផ្ទះអ្នកភូមិការចាប់ធ្វើទារុណកម្មនិងការគំរាមកំហែងជនស៊ីវិលដើម្បីបង្ខំឲ្យពួកគេសារភាពថាពិតជាមានជាប់ពាក់ព័ន្ធនឹងក្រុមប្រដាប់អាវុធទៀមទាបដាច់ខ្លួនទាំងនោះក្រៅពីបង្ហាញពីសកម្មភាពរបស់ក្រុមកងកម្លាំងអ៊ុយក្រែនក្នុងរបាយការណ៍ដដែលគេក៏ឃើញមានកិច្ចសម្ភាសរវាងភ្នាក់ងារសិទ្ធិមនុស្សដែលទទួលបន្ទុកចងក្រងឯកសារនិងជនស៊ីវិលដែលរងគ្រោះដោយសារគេចាប់ធ្វើទារុណកម្មផងដែរហើយជនរងគ្រោះជាច្រើនត្រូវបានគេសាកសួរព័ត៌មានជុំវិញការធ្វើទារុណកម្មរបស់កងកម្លាំងរដ្ឋាភិបាលក្រុងគៀវដោយឡែកគេក៏បានរកឃើញរណ្ដៅសាកសពជាច្រើននៅតំបន់រងខ្ទេចខ្ទាំដោយភ្លើងសង្គ្រាមនៅភូមិខាងកាត់ប្រទេសអ៊ុយក្រែនប៉ុន្តែខាងស្ថាប័នសិទ្ធិមនុស្សបានបញ្ជាក់ថាគេមិនអាចសន្និដ្ឋានបានថាការសម្លាប់រង្គាលនោះជាស្នាដៃរបស់ក្រុមឧទាមឬជាក្រុមកងកម្លាំងរបស់រដ្ឋាភិបាលនោះឡើយហើយក្រៅពីកោតទោសការរំលោភសិទ្ធិមនុស្សរបស់កងកម្លាំងរដ្ឋាភិបាលក្រុងគៀវស្ថាប័ននេះក៏បានបន្ទោសក្រុមប្រឆាំងរដ្ឋាភិបាលផងដែរដែលបានបង្កហិង្សានិងចាប់ជំរិតមនុស្សដើម្បីទារលួយលួសជាដើមយ៉ាងណាក៏ដោយបើតាមរបាយការណ៍អង្គការសហប្រជាជាតិចំនួនប្រដាប់អាវុធប្រមាណ8ខែកន្លងមកនេះបានសម្លាប់ប្រជាជនស៊ីវិលប្រមាណ 75,000 នាក់និងធ្វើឲ្យមនុស្សប្រមាណ1លាននាក់ផ្សេងទៀតបាត់បង់ជំរកនិងរត់ភៀសខ្លួនផងដែរពីខ្ញុំមុំពីទូសារព័ត៌មានថ្មីៗ.com